TNM ទូរទស្សន៍អនឡាញដំបូងគេនៅកម្ពុជាម្ចាស់ផលិតផល brand DB Diamond Skin Care រៀបចំសិក្ខាសាលាពង្រឹងសមត្ថភាពបន្ថែមដល់តំណាងចែកចាយកាលពីរសៀលម្សិលមិញនេះម្ចាស់ brand ផលិតផលថែរក្សាសម្រស់ DB Diamond Skin Care លោកស្រីអ៊ុំចារិយាបានរៀបចំកម្មវិធីសិក្ខាសាលាមួយដោយធ្វើការជួបជុំតំណាងចែកចាយប្រមាណ700នាក់នៅក្នុងគបបំណងពង្រឹងសមត្ថភាពនិងចំណេះដឹងបន្ថែមដល់តំណាងចែកចាយរបស់ក្រុមហ៊ុនធ្វើយ៉ាងណាត្រូវចេះបត់បែនទៅតាមសម័យកាលនិងឈ្មោះទៅកាន់ភាពជោគជ័យនារសៀថ្ងៃទី25ខែតុលាម្សិលមិញនេះអគ្គនាយកក្រុមហ៊ុន Low Vimic Trading Co Ltd លោកស្រីអ៊ុំចារិយាបានរៀបចំកម្មវិធីសិក្ខាសាលាស្ដីអំពីការពង្រឹងសមត្ថភាពក្នុងការធ្វើទីផ្សារនិងការលក់ដាច់ឆ្លាតវៃក្នុងយុគសម័យ Digital នៅភោជនីយដ្ឋានទន្លេបាសាក់2ដែលមានលោកផែងសៅថេងជំនាញទីផ្សារនិងការលក់ដល់ល្បីឈ្មោះនៅលើបណ្ដាញទំនាក់ទំនងសង្គមជាគ្រូបង្វឹកនៅក្នុងសិក្ខាសាលាមួយនេះហើយនៅក្នុងសិក្ខាសាលានោះផងដែរក្រុមហ៊ុនក៏មានផ្ដល់លិខិតបញ្ជាក់ការសិក្សានិងវិញ្ញាបនបត្រដល់តំណាងចែកចាយឆ្នើមនិងសមាជិកដែលចូលរួមជិត100នាក់ផងដែរអគ្គនាយិកាក្រុមហ៊ុន Low Vimic Trading Co Ltd លោកស្រីអ៊ុំចារិយាបានប្រាប់អ្នកសារព័ត៌មានឲ្យដឹងថាក្រុមហ៊ុនលោកស្រីបានដំណើរការ4-5ឆ្នាំមកហើយនៅក្នុងប្រទេសកម្ពុជាដោយក្រុមហ៊ុនលោកស្រីនាំចូលនៅផលិតផលថែរក្សាសម្រស់ម៉ាក DB Diamond Skin Care នេះជាលើកទី5ហើយដែលក្រុមហ៊ុនបានរៀបចំសិក្ខាសាលាបង្រឹងសមត្ថភាពតំណាងចែកចាយនៅក្នុងឆ្នាំនេះជាទូទៅក្រុមហ៊ុនតែងតែយកចិត្តទុកដាក់មើលថែតំណាងចែកចាយក៏ដូចជាអតិថិជនយ៉ាងយកចិត្តទុកដាក់ដូច្នេះហើយទើបលោកស្រីឧស្សាហ៍រៀបចំសិក្ខាសាលាដើម្បីបង្វឹកដល់តំណាងចែកចាយបែបនេះលោកស្រីបានប្រាប់ឲ្យដឹងទៀតថាសម្រាប់ក្រុមហ៊ុនលោកស្រីគឺផ្ដល់ជូនអតិថិជននៅផលិតផលល្អមានគុណភាពស្តង់ដារនិងឆ្លងកាត់បទពិសោធន៍ពីក្រុមអ្នកឯកទេសច្បាស់លាស់ហើយប្រសិនបើអតិថិជនជួបប្រទះបញ្ហាណាមួយក្នុងនាមលោកស្រីជាអគ្គនាយិកាគឺតែងតែរកដំណោះស្រាយនិងស្វែងរករូបមន្តផ្សំធ្វើយ៉ាងណាឲ្យផលិតផលចេញមកគឺជួយព្យាបាលបញ្ហាដល់អតិថិជនចំណាយលុយហើយគឺបានទៅវិញនៅភាពស្រស់ស្អាតពិតពិតហើយបាននិយាយដល់តំណាងចែកចាយក៏ដូចគ្នាមុនពួកគាត់លក់ផលិតផលណាមួយជូនអតិថិជនតែងតែយកចិត្តទុកដាក់ស្វែងយល់ពីមូលហេតុទៅនាំឲ្យអតិថិជនប្រើផលិតផលទៅចំគោលដៅលោកស្រីបានបន្តទៀតថាសម្រាប់ផលិតផលរបស់ក្រុមហ៊ុនលោកស្រីគឺលោកស្រីមានភាពជឿជាក់ខ្ពស់ទៅលើការព្យាបាលនិងថែរក្សាសម្រស់ព្រោះថាលោកស្រីគឺមានឯកទេសខាងស្បែកហើយបានបញ្ចប់ការសិក្សានៅប្រទេសបារាំងហើយលោកស្រីក៏មានគ្លីនិកសម្រាប់ព្យាបាលផងដែរដូច្នេះអតិថិជនអាចមានទំនុកចិត្តមកលើលោកស្រីបានព្រោះភាគច្រើនលោកស្រីតែងតែជួបផ្ទាល់ជាមួយនឹងអតិថិជនដែលមានបញ្ហាលោកស្រីក៏បានផ្ញើសារជូនទៅដល់បងប្អូនប្រជាពលរដ្ឋត្រូវយកចិត្តទុកដាក់ស្វែងយល់ឲ្យច្បាស់ពីផលិតផលណាមួយឲ្យបានច្បាស់ជាមុនសិនមុនពេលសម្រេចចិត្តចំណាយថវិកាទិញយកទៅប្រើប្រាស់ព្រោះថាផលិតផលខ្លះថ្លៃហើយធ្វើឲ្យមុខរបស់យើងខូចនិងមានបញ្ហាផងដែរជៀសវាងជ្រើសយកផលិតផលធ្វើឲ្យមុខស្អាតត្រឹមរយៈពេលខ្លីហើយអាចប្រឈមបញ្ហាទៅថ្ងៃក្រោយផងដែរ TNM ព័ត៌មានពិតគ្រប់ទីកន្លែង